ជីធំដែលខ្ញុំមើលធ្លាប់កធ្លាប់បានតទល់ប្រហាយាកងនឹកឃើញយកមួយងងឹតសូនសុងភ្លៀងធ្លាំងដីផងកំពុងបាញ់ខ្មាំងខ្ញុំលូនកាត់វាលនីលាយកាត់ក្របមើលត្រែងត្រង់ស្រទាប់ដងលីកូនរាំងខ្មាំងរៀបមកបាញ់អូនបងយកទ្រូងពាំងមិនបងដៃត្រង់បាញ់ខ្មាំងសិនខ្សៃអូនអ្នកហុចក្របប្រាប់ឲ្យបងបាញ់អូមិនសំឡាញ់ធ្លាប់មានអ្វីដៃកុំភ័យយើងបានជោគជ័យលើពួងសត្រូវភូមិក៏គីធំជំរំមើលយុទ្ធជននៅពេលសាយន់ដេញខ្មាំងអស់ទៅជាតិខ្មែររອບរងត្រែកហៅដំណរតទៅបានសុខសានអើក្របប្រាប់ឲ្យបងបាញ់អូមិនសំឡាញ់ធ្លាប់មានអ្វីដៃធ្លាប់យើងឆ្នាំហើយអូនហើយកុំភ័យយើងបានជោគជ័យលើពួងសត្រូវភូមិក៏គីធំជំរំមើលយុទ្ធជននៅពេលសាយន់ដេញខ្មាំងអស់ទៅបងប្អូនជាតិខ្មែររອບរងត្រែកហៅដំណរតទៅបានសុខសានអើយ